ចាលោកអ្នកស្ដាប់ជាទីមេត្រីមេធាវីអន្តរជាតិសម្ដែងសុតិធិនិយមថាតឡាការព្រមត្តនអន្តរជាតិ ICC នឹងងាកមកពិចារណាលើបណ្ដឹងប្រឆាំងរដ្ឋាភិបាលកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងនិងប្រជាពលរដ្ឋដែលរងគ្រោះដោយសារការរំលោភដីធ្លីចាប់ពីរដ្ឋធានី Washington លោកមួនណារ៉េតរាយការណ៍អំពីព័ត៌មាននេះមេធាវីជនជាតិអង់គ្លេសដែលបានដាក់ពាក្យប្តឹងរដ្ឋាភិបាលលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC រំពឹងថាតុលាការមួយនេះនឹងបើកការស៊ើបអង្កេតបឋមលើករណីប្រទេសកម្ពុជានៅដើមឆ្នាំនេះលោក Richard Rogers ប្រាប់អាស៊ីសេរីកាលពីថ្ងៃសុក្រទី12ខែមករាម្សិលមិញថាសំណុំរឿងនេះបានវិវត្តចូលដល់ដំណាក់កាលកាន់តែគៀកទៅនឹងការស៊ើបអង្កេតបឋមហើយលោកអះអាងថាកាលពីឆ្នាំ2016និងឆ្នាំ2017កន្លងទៅនេះខាងព្រះអញ្ញាតុលាការនេះជាប់ដៃរវល់ខ្លាំងរឿងស៊ើបអង្កេតករណីប្រទេសអាហ្វហ្គានីស្ថាននិងករណីបន្ទាន់មួយទៀតពាក់ព័ន្ធទៅនឹងសាធារណរដ្ឋប៊ុរុនឌីដោយសារប្រទេសប៊ុរុនឌីសម្រេចដកខ្លួនចេញពីរដ្ឋភាគីនៃតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ក្រោយពីតុលាការនេះបានបើកការស៊ើបអង្កេតមួយកាលពីថ្ងៃទី25ខែតុលាឆ្នាំ2017ជុំវិញករណីចោទប្រកាន់អំពីការប្រព្រឹត្តអក្រកម្មប្រឆាំងមនុស្សជាតិដែលកើតឡើងនៅក្នុងប្រទេសនេះក្នុងរវាងឆ្នាំ2015និងឆ្នាំ2017លោក Richard Rogers បន្ថែមថាបន្ទាប់ពីករណីប្រទេសទាំងពីរនេះគឺដល់វេនប្រទេសកម្ពុជាម្ដងហើយ Now I anticipate and I hopeThat Cambodia is next in line. ឥឡូវនេះខ្ញុំរំពឹងទុកនឹងសង្គមថាប្រទេសកម្ពុជានឹងជាប្រទេសដែលត្រូវតុលាការស៊ើបអង្កេតបន្ទាប់ដោយសារពាក្យបណ្ដឹងរបស់យើងចូលដល់ដំណាក់កាលនេះហើយខ្ញុំសង្ឃឹមនៅដើមឆ្នាំនេះទោះជាយ៉ាងណាក្តីយើងក៏គួរដឹងដែរថាយើងពិបាកព្យាករណ៍ទុកណាស់ព្រោះជួនកាលតុលាការនេះត្រូវជាប់ដៃនឹងរឿងក្តីដតីទៀតដែលអាចបន្ទាន់ខ្លាំងទោះជាពិបាកស្មានត្រូវយ៉ាងណាក្តីក៏ខ្ញុំនៅតែសង្ឃឹមយ៉ាងមុតមាំថាប្រហែល2-3ខែខាងមុខនេះតុលាការនេះនឹងសម្រេចសមស្របមួយក្នុងការបើកស៊ើបអង្កេតបឋមជាផ្លូវការដើម្បីបើកផ្លូវឲ្យមានការស៊ើបអង្កេតពេញលេញជាបន្តបន្ទាប់ទៀតលោកមេធាវី Richard Rogers បំភ្លឺបន្ថែមជុំវិញការស៊ើបអង្កេតបឋមមួយដែលតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នេះធ្លាប់បានធ្វើម្ដងរួចមកហើយនៅក្នុងករណីប្រទេសកម្ពុជានេះប៉ុន្តែលោកបញ្ជាក់ថាការស៊ើបអង្កេតបឋមនោះពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់ជនស៊ីវិលនៅលើកប៉ាល់ដឹកជំនួយមនុស្សធម៌ដែលក្នុងនោះមានកប៉ាល់មួយមានដោតទង់ជាតិកម្ពុជាដោយសារតែមូលហេតុនេះទើបប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសទាំង12ដែលស្ថិតនៅក្នុងការស៊ើបអង្កេតបន្ទាន់កាលពីឆ្នាំ2013នោះនៅឆ្នាំ2014ព្រះអញ្ញាបានប្រកាសឈប់បន្តការស៊ើបសួរនោះដោយសារតែព័ត៌មានប្រមូលបានគ្មានមូលដ្ឋានសមហេតុសមផលដើម្បីបន្តស៊ើបអង្កេតរឿងនេះតទៅទៀតក៏ប៉ុន្តែលោក Richard Rogers បានអះអាងថាសំណុំរឿងកប៉ាល់ដែលមានដោតទង់ជាតិកម្ពុជានិងសំណុំរឿងដែលលោកនិងលោកមេធាវី Morton's Kla ប្តឹងរដ្ឋាភិបាលលោកហ៊ុនសែននោះគឺមិនពាក់ព័ន្ធគ្នាទេដោយសារតែសំណុំរឿងដែលលោកដាក់ប្តឹងមានលក្ខណៈធ្ងន់ធ្ងរខ្លាំងនិងមានភស្តុតាងគ្រប់គ្រាន់ពាក់ព័ន្ធទៅនឹងអក្រកម្មប្រឆាំងមនុស្សជាតិដែលប្រព្រឹត្តឡើងដោយក្រុមអ្នកមានអំណាចនៅក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែន When you look at those crimes cumulatively they amount to crimes against humanity បើយើងពិនិត្យមើលទំហំនៃបទអក្រិតនោះទាំងមូលបញ្ចូលគ្នានោះយើងនឹងឃើញអំពីបទអក្រិតប្រឆាំងមនុស្សជាតិដែលបានប្រព្រឹត្តនៅកម្ពុជាបទអក្រិតប្រឆាំងមនុស្សជាតិនេះជាបទអក្រិតមួយក្នុងចំណោមបទអក្រិតធ្ងន់ធ្ងរទាំង4ដែលតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC មានយុត្តាធិការជំនុំជម្រះក្តីតុលាការអន្តរជាតិនេះមានយុត្តាធិការលើប្រទេសកម្ពុជាដោយសារប្រទេសកម្ពុជាបានចុះហត្ថលេខាលើលក្ខន្តិកៈទីក្រុងរ៉ូមរួចហើយ
បច្ចុប្បន្ននេះមានប្រទេសចំនួន123ហើយដែលជារដ្ឋភាគីនៃលក្ខន្តិកៈក្រុងរ៉ូមលោក Richard Rogers និងលោក Morton Sklar បានដាក់បណ្ដឹងម្នាក់មួយកាលពីឆ្នាំ2014ប្តឹងលោកហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដោយសារការជ្រៀតជ្រែកកិច្ចការសាលាក្តីខ្មែរក្រហមការធ្វើទុកបុកម្នេញមកលើមន្ត្រីគណបកប្រឆាំងការបំផ្លាញធនធានធម្មជាតិរឹបអូសដីធ្លីនិងបណ្ដេញប្រជាពលរដ្ឋដោយបង្ខំចេញពីលំនៅឋានរបស់ពួកគាត់ជាដើមខ្ញុំបាទ Mona Red អាស៊ីសេរីរដ្ឋធានី Washington